ជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីមេត្រីវិលជប់គ្នាសាជាថ្មីដែលនិយមតាមដានព័ត៌មានក្នុងសង្គមនិងYouTube ទាំងអស់គ្នាគណៈពេលនេះបងវ៉ារ៉មប្រិមិត្តបងប្អូនអស់គ្នាមកតាមដានព័ត៌មាននៃគូអេហូចិត្តមួយតេតងជាមួយនឹងផ្ទុះការតវ៉ានៅឆ្នេរកែបក្រោយម្ចាស់ហាងយកថ្លៃអង្គុយក្នុងតូបថ្លៃហួសពេកផ្អើលពេញ Facebook ដោយសារតែម្ចាស់ហាងរូបនោះបានទារលុយពីភ្ញៀវដែលអង្គុយក្នុងតូបរបស់ខ្លួនរហូតទៅដល់50ដុល្លារប៉ុន្តែតាមឡាយកំណត់តម្លៃត្រឹមតែ5,000រៀលតែប៉ុណ្ណោះជាហេតុបង្កមានការរិះគន់យ៉ាងខ្លាំងតាមបណ្ដាញសង្គម ហេតុការទៅចែកតវ៉ារវាងម្ចាស់ហាងនិងភ្ញៀវទេសចរខាងលើនេះបានកើតឡើងនៅថ្ងៃទី28ខែកញ្ញាពោលគឺក្នុងថ្ងៃប្រជុំធំតែម្ដងនេះបើតាមការសរសេរទៅលើគេហទំព័រនេះបានបញ្ជាក់ថាដំបូងឡើយម្ចាស់ហាងប្រាប់ទៅអតិថិជនថាបើភ្ញៀវអង្គុយក្នុងតូបរបស់គេគេគិតតម្លៃតែ5,000រៀលតែប៉ុណ្ណោះទាល់តែកម្មង់ម្ហូប5មុខឡើងទៅទើបមិនយកថ្លៃអង្គុយក្នុងតូបនោះ ដោយតម្លៃម្ហូបក្នុង1មុខគឺតម្លៃ60,000ប៉ុន្តែទោះបីជាភ្ញៀវកម្មង់ម្ហូបក្រោម5មុខក្តីក៏តម្លៃតូបនៅគិតតែ5,000រៀលដដែលពេលនោះក៏មានភ្ញៀវទេសចរហោហែយល់ព្រមទទួលបង់តម្លៃសេវាក្នុងតម្លៃដែលបានពន្យល់នោះហើយផងដែរប៉ុន្តែបែរជាកើតមានរឿងប្រកែកលោឡាប្រែក្រឡាស់ខុសពីការពន្យល់នៅខាងលើនោះទៅវិញ ដោយម្ចាស់ហាងបែរជាទារតម្លៃពីភ្ញៀវអង្គុយក្នុងតូបនោះដល់ទៅ50ដុល្លារជាហេតុផ្ទុះការតវ៉ាជជែកគ្នាបែកផ្សែងទៅមកអស់ភ្ញៀវទេសចរដែលទៅទស្សនានៅឆ្នេរសមុទ្រកែប។គេនៃ Facebook ខាងលើបានបន្តទៀតថាមិនត្រឹមតែប៉ុណ្ណោះនោះទេនៅពេលដែលភ្ញៀវខាងលើបានតវ៉ាគ្នានោះភ្ញៀវក៏បានដើរចេញទៅ តែម្ចាស់ហាងក៏បានយកអង្គរមកគ្រវាសចេញទៀតដែលជាទង្វើនេះពិតជាមិនគប្បីទាល់តែសោះសម្រាប់កេរ្តិ៍ឈ្មោះគោលដៅទេសចរមួយតាមរយៈវីដេអូនេះដែរក៏មានការបង្កការរិះគន់យ៉ាងខ្លាំងពីសំណាក់សាធារណជនជាច្រើននិងមានការចែកចាយបន្តគ្នាជាហូរហែដែលអ្នកខ្លះបានបង្ហាញអំពីសេចក្តីហួសចិត្តចំពោះតម្លៃដ៏ថ្លៃនេះអ្នកខ្លះក៏បានទាំងរិះគន់ទៅដល់ គោលដៅទេសចរទាំងមូលទៀតផងរីឯអ្នកខ្លះវិញក៏រិះគន់ទៅដល់អាជ្ញាធរដែនដីមន្ទីរទេសចរខេត្តកែបជាដើមដែលមិនចោះធ្វើអន្តរាគមន៍ចំពោះបញ្ហានេះខណៈដែលមានអ្នកបញ្ជាក់ថាបញ្ហានេះបានកើតឡើងកន្លងមកជាច្រើនដងហើយដែរការពីកំពុងតែមានរឿងនៅក្នុងអន្លង់ពេលពិធីបុណ្យកាត់បិណ្ឌកន្លងទៅរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនក៏បានស្នើទៅកាន់ម្ចាស់មូលដ្ឋានអាជីវកម្មទេសចរទាំងឡាយហើយដែរគឺស្នើសុំមិនឲ្យមាន
ហើយឲ្យមានបញ្ហានេះកើតឡើងទាល់តែបានចំពោះបញ្ហានឹងរឿងការផ្ទុះការតវ៉ានៅឆ្នេរកែបដោយម្ចាស់ហាងយកថ្លៃតូបថ្លៃហូបពេកនេះផងដែរជាដល់ទីបញ្ចប់ហើយខ្ញុំបានសូមអរគុណប្រិមិត្តអ្នកដែលតាមដានព័ត៌មាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា